អូពូប៉ះកង់ប៉ះម៉ូតូរហូតដល់បានសញ្ញាបត្រណា មិនគេមិនហៅសញ្ញាបត្រទេគេហៅវិញ្ញាបនបត្រ វិញ្ញាបនបត្រ អឺ វិញ្ញាបនបត្រអីគេ វិញ្ញាបនបត្រចុះឈ្មោះអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធ អូឥឡូវគេតម្រូវឲ្យអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធដូចយើងហ្នឹងទៅចុះឈ្មោះអីផង គេមិនតម្រូវទេគ្រាន់តែយើងទៅដោយស្ម័គ្រចិត្តហ្នឹងយើងទទួលបានអត្ថប្រយោជន៍ច្រើនណាស់ អូអញ្ចឹង អាណែកុំភ្លេចទៅប្រាប់គ្នាយើងម្ដុំម្ដុំយើងហ្នឹងណាឲ្យទៅជួបគ្នានៅកន្លែងកាហ្វេទៅព្រោះពូចង់ប្រាប់រឿងហ្នឹងដល់ពូគ្នាយើងដែរ អត់អីទេចាំខ្ញុំដើរទៅហៅឲ្យ អាពូទៅចាំនៅកន្លែងកាហ្វេមុនណា បាទពូបាទបាទបាទ អឺ មីង អូមិនក្មួយហូបកាទៀវអី ចង់ហៅមីងទៅកាហ្វេជុំគ្នានៅនោះបន្តិច អឺបើចង់ឲ្យមីងហូបកាខ្វៃមិនទិញផ្ញើមក មិនទៅហៅតែជំនុំគ្នាហ៎មីង អូចាំមកមីងជាប់លក់អញ្ចឹងធ្វើម៉េចទៅ ឥឡូវចាប់ពេលមីងលក់ហើយមីងទៅជុំគ្នានោះបន្តិចណាមីងណា អើអញ្ចឹងក៏បានដែរចាំមីងលក់អស់ចាំមីងទៅ កុំខានណា អើទៅតា អ្នករត់កង់3មុខស្រស់ចាយសម្រស់នៅម្ដុំមុខរោងចក្រនិយាយពីថាបាត់ពិសោធន៍ដឹកភ្ញៀវកន្លះទសវត្សរ៍ហើយភ្នំពេញស្គាល់ទាំងអស់ណាគ្រប់កលីបគ្រប់កន្លោះជីតកោះពេជ្រឬសុខាផ្សារទំនើបសូរិយាផ្សារថ្មីណាទូតំពងអូអាស័យអូឡាំពិកជីតលិចជីតកើតឬក៏អើតមកផ្សារចាស់ឬក៏ចង់ទៅផ្សាររីហុយខ្ញុំជន់តែ100ធានាថាទៅដល់កន្លែងអត់មានចំបែងរឿងកោភ្ញៀវអីទេ តារ៉ូ អេប្រេកចុំតាណាមកណានេះ តនេអត់ ហេតានេតានេះ ចង់ហៅទៅជុំគ្នាបន្តិចណាកន្លែងកាហ្វេ ហើយផឹកហ្វេ ហ្នឹងហើយ ចេញលុយឲ្យមែន កាហ្វេមួយកែវមកចេញលុយរៀងខ្លួនទៅណា អូទៅចាយអីក្បែរមួយកែវហ្នឹងមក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  តោះតោះតោះ អើយមកខានជួបគ្នាយូរហើយ សូមប្រកាសដោយខ្លីថា បងប្អូនអាជីវករដែលមានចំណូលដុលក្រោម250លានរៀលដែលយើងជិតថាជាខ្នាតមីក្រូមិនមានកាតព្វកិច្ចបង់ពន្ធអ្វីទាំងអស់ពោលគឺមិនចាំបាច់ចុះបតង់ហើយប្រកាសពន្ធអ្វីទេ នេះ បងបងផែងនិយាយចឹងអឺខ្ញុំលើសម្ដេចធិបតីមានប្រសាសន៍ថាលោកលើកទឹកចិត្តឲ្យយើងអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធហ្នឹងទៅចោះឈ្មោះអាហ្នឹងមានជាប់ពន្ធជាប់អីហ៎បង អឺតបារម្ភអីអាហ្នឹងតើតែគេអ្នករស់ស៊ីដែលមានចំណូលដល់ចាប់ពី250លានរៀលឡើងទៅក្នុងមួយឆ្នាំហ៎អាហ្នឹងមួយឆ្នាំលក់បានប៉ុន្មាន អូយបងមួយឆ្នាំមានដល់ហ្នឹងណាលក់កាហ្វេកប៉ុកតិចតួចនឹងផ្ទះហ្នឹងបង ចឹងទៅបារម្ភធ្វើអីណែតោះយើងទៅជួបទៅចែកគ្នាតិចព្រោះកំពុងតែចង់និយាយរឿងហ្នឹងណា អូអញ្ចឹងហ៎ ហឹមតនេះអត់ ដែរហឹមតនេះបង មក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 ទៅប្រាប់ឲ្យយល់ ចាចា តែអញ្ចឹង បង នៅឆ្ងល់អញ្ចឹងមក សួស្តីអូន ចាពូ អឺម៉ាស៊ីនជាក់កាត់អីគេ ម៉ាស៊ីនត្រជាក់ខ្ញុំវាចេះតែហៀទឹកពូ អូប្រើដៃច្រើនទេបាទចេះហៀទឹក ហឹមដៃច្រើនអីក៏ទប់តែខ្ញុំនៅម្នាក់ឯងតា អូនៅម្នាក់ឯងស្មាន ចា នៅរួមទប់នៅណាបងអូន នៅខាងលើបងវាយដើរទៅទៅឡើងទៅលើទៅជាន់ទី1ហ្នឹងឃើញហើយ ហេអត់អីយើងមើលខ្ញុំទៅមើលសិន ចាចា កា ចាបង ជាប់ដៃច្រើនអត់ តំរួចភ្ញៀវដែរណាឥឡូវសពភ្ញៀវតែម្នាក់ហ្នឹងមិនរត់ធ្វើអីមែន និយាយថាអាណៃដឹងអត់ខាងរដ្ឋាភិបាលឥឡូវគេលើកទឹកចិត្តឲ្យយើងអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធហ្នឹងទៅចុះឈ្មោះហ៎ ចុះធ្វើអីបងចុះបានការអី ហឹមចុះទៅទទួលបានអត្ថប្រយោជន៍ច្រើនណាស់ឥឡូវពិបាកនិយាយហ៎ចាំយើងទៅជុំគ្នាយើងហ៎ចាំនិយាយម្ដងហើយហ្មង អញ្ចឹងហ៎ បាទ ឥឡូវមកទៅមុនហ្នឹងអញ្ចឹងខ្ញុំសុំប្រហើយភ្ញៀវមួយសិនណា ហ្នឹងហើយអូនអូពូណំអឺជាងម៉ាស៊ីនត្រជាក់មកល្មមនេះជាងម៉ាស៊ីនត្រជាក់ហ្នឹងក៏ត្រូវដែរតនេះអត់ខូចអីទេតនេះនឹងយើងទៅជុំគ្នាយើងតិចខ្ញុំមានការចង់ប្រាប់ ហឹមកាយទៀតហើយគេទៅការប្រពន្ធហើយមុនតែ អេមកថាខ្ញុំការប្រពន្ធមួយទៀតមែនអត់ទេហៅទៅទៅចែកគ្នាមានការចង់ប្រាប់ប្រជុំគ្នាសឹកគ្នាយើងក៏នោះចាំនៅកន្លែងកាហ្វេហ៎ អូអូ បាទចាំរួចដៃទៅណា ហ្នឹងហើយហ្នឹង ការអូនកុំភ្លេចនេះហ៎ ចាតែខ្ញុំទៅមួយគាត់ហ្មង បងទៅមុន ចា និយាយបងប្អូនអរគ្នាហ៊ីប្រៃគាត់ហៅមកទៅអីថ្ងៃហ្នឹង អត់ដឹងផងបងប្រែកថាមកមកតាមគាត់សិនណា អើយចេះអ្នកទាំងអស់គ្នាមានលឺថារដ្ឋឥឡូវហ្នឹងគេលើកទឹកចិត្តឲ្យយើងឲ្យជាអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធទាំងអស់គ្នានេះឲ្យទៅចុះឈ្មោះដើម្បីទទួលបានវិញ្ញាបនបត្រ ហើយអញ្ចឹងគេតម្រូវឲ្យយើងដាច់ខាតត្រូវតែចុះឈ្មោះហ្មងមែន អត់ទេតាមគោលការណ៍ស្ម័គ្រចិត្តក៏ប៉ុន្តែបើបានទៅចុះឈ្មោះហ่าគឺបានទទួលវិញ្ញាបនបត្រដូចខ្ញុំចេះហើយមានអត្ថប្រយោជន៍ច្រើនណាស់ណា អែម អត្ថប្រយោជន៍ស្អីខ្លះទៅពូ បើនិយាយពីអត្ថប្រយោជន៍នោះគឺមានច្រើនហើយវិញ្ញាបនបត្រនេះអ្វីត្បិតតែមិនមែនជាការចុះបញ្ជីក្រុមហ៊ុនតែគេមានបញ្ជាអត្តសញ្ញាណរបស់យើងដូចយើងឈ្មោះអីយើងប្រកបរបរអីអញ្ចឹងណា ហើយមួយទៀតណាក៏យើងអាចយកវិញ្ញាបនបត្រនេះដើម្បីទៅបង់ភាគទានបសសសម្រាប់យើងហើយគ្រួសារយើងបានទៀតហ៎ ចុះបងមួយទៀតណាខ្ញុំឮថាធនាគារជាតិណាអាចឲ្យអ្នករកស៊ីដូចពួកយើងបើកកណន័យអាជីវកម្មបានអាហ្នឹងមិនពេញបង បើកបានមិនត្រឹមតែប៉ុណ្ណោះណាយើងអាចយកវិញ្ញាបនបត្រនេះដើម្បីទៅទទួលសេវាកម្មហិរញ្ញវត្ថុផ្លូវការបានទៀតហ៎ មិនត្រឹមតែប៉ុណ្ណោះណាអ្នកអ៊ុតសក់ជាងជួសជុលម៉ាស៊ីនត្រជាក់អ្នកឆុងកាហ្វេអ្នកជួសជុលម៉ូតូដូចជាខ្ញុំអញ្ចឹងណាអាចទទួលការបណ្ដុះបណ្ដាលជំនាញបន្ថែមទៀតបាន អូយមិនស្រួលមិនស្រួលគេគៀងកងឲ្យពួកយើងនេះទៅបង់ពន្ធមិនដឹង អត់ទេអាការតើតែយើងហ្នឹងណាមានចំណូលដុលណាចាប់ពី250លានរៀលឡើងទៅអាហ្នឹងបានជាប់ហើយធ្វើនេះណាគ្រាន់តែរដ្ឋណាគេចង់ដឹងទិន្នន័យយើងដែលជាអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធហ្នឹងណាមានចំនួនប្រមាណនៅណាខ្លះដោយការកូវីដចឹងទោះបីរដ្ឋចង់ជួយក៏មិនដឹងរកពួកយើងនៅណាវាចឹងណា ហើយចោះចោះនឹងចោះមិនទៅក្មួយបើគេចោះតាមទូរស័ព្ទអាកុំព្យូទ័រអីហ្នឹងគឺមីងអត់ចេះចោះទេមីងចេះលក់តែកាទៀវទេ មែនហើយអត់ចេះចុះដូចតែគ្នាហ្នឹងបង អត់អីទេមីងការចោះឈ្មោះហ្នឹងចំណាយពេលតែពី5ទៅ10នាទីហ្នឹងគឺរួចជាស្រេចហើយហើយបើមីងអត់ចេះចោះទេអាចឲ្យកូនអាចឲ្យក្មួយជួយចោះឲ្យក៏បានដែរនិយាយទៅយើងអាចចោះតាមទូរស័ព្ទដៃកុំព្យូទ័រឬក៏ទៅភ្នាក់ងារធនាគារដែលជាដៃគូក៏បានដែរ អើបើអញ្ចឹងពួកយើងនាំគ្នាចោះទៅ មានអីល្អតាបង មែនតាមីងមានប្រយោជន៍សឹងអីហ្នឹង យើងទៅមកយើងទៅចោះឲ្យបានទាំងអស់គ្នាទៅ បាទ